เครื่องจักรเลื่อยเบตงขนาดใหญ่ได้เขมียนฉบับสั่งสองเขมียนฉบับอาชีพกรรมบานบะระลุมบังกอกาเพียบอาจีครั้งในกรงไซน์มโนรมสับปะกำสับบูสไทยทีมีนผลัดสับบูบอกอื้อสับบูเลียงจันสับบูจุดอัดเครื่องจักรเลียบตองขนาดใหญ่ได้ขมิ้นฉบับสางซองขมิ้นฉบับอาชีพกรรมหนึ่งเหมือนมีนการอนุญาตปีมันตีจำเนียงแปะปอนมวยกันไล่บานบะรอลุ่มบังกอกาเพียบเอาลังเถื่ออ้อยเนี่ยมีนเตียจัดคางนุ่งปลุยบารอมเจียคลั่งอมปีสวัสดิ์เพียบได้ไฮกากรุณานี่บานการล้างในวิเลียมองดอกปีทั้งไงตรองทั้งไอตีมาเพย์ใครกะกระดาชนำปีปอนมาเพย์ปีในจมนจิตนาบันดอกกนเชอร์ไซน์มโนรมภูมิจมกาตายสังกัดสเปียนเมียนเจกรงไซน์มโนรมไข่มันดลกรีประพบได้เคยหัดกาตัวบานในดังท่ามุนกาไทยเนี่ยเปลือกไทยตีมาเพยไข่กะกระดาเกบานเคยรถยนต์ดักสิมองตมงุนรอบสับตาลบานชบเตสิมองเจนปีรถยนต์สันดองบรรโจตายตายหรือสิเตนตบได้เมียนจึงตมโรกมปูประมาณมาเพยแม่จำนวนใบประพบบานบันตอท่าในวิเลียมองประมาณดอกมวย30นาทีปรึกថ្ងៃដដែលក៏មានភ្លៀងធ្លាក់មួយមេធំបានមួយសន្ទុះស្រាប់តែគេប្រទះឃើញថាតៅសម្រាប់ទប់ស៊ីម៉ង់មួយក្នុងចំណោម3បានបាក់ទ្រមដល់ដីហុយត្រលំបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងក្រោយក្រុមមន្ត្រីជំនាញដែលបានចុះទៅដល់កន្លែងកើតហេតុរួមមានអាជ្ញាធរក្រុងមន្ត្រីមន្ទីរដែនដីមន្ត្រីឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកទេសនិងនវានុវត្តសមត្ថកិច្ចនគរបាលនិងអាវុធហត្ថរកឃើញថាទីតាំងតែតម្លើងម៉ាស៊ីនស្វ័យប្រវត្តិបេតុងស្រាប់ខាងលើនេះបានធ្វើអាជីវកម្មដោយគ្មានច្បាប់អនុញ្ញាតពីមន្ត្រីជំនាញណាទាំងអស់រួមទាំងអាជ្ញាធរដែនដីគណៈមន្ត្រីជំនាញទាំងអស់កំពុងចុះពិនិត្យផលប៉ះពាល់ដែលបណ្ដាលមកពីការបាក់តៅផ្ទុបស៊ីម៉ងឆៅនេះម្ចាស់ឃ្លាំងសំណង់ដែលមានឈ្មោះហៀងឆៃលីអះអាងថាមូលហេតុដែលបណ្ដាលឲ្យបាក់នេះមិនមែនខុសបច្ចេកទេសទេគឺមកពីផ្ទុបស៊ីម៉ងលើសចំណុះតាមពាក្យគេប្រាប់ព្រោះតៅមួយអាចទប់ទីម៉ងបាន100តោន3តៅនេះអាចមានចំណុះ300តោនបន្ទាប់ពីពេលដាក់ពេញក៏បាក់ស្រឹបតែម្ដងលោកឆៃលីបន្តថាស៊ីម៉ងដែលគាត់បានតម្លើងសម្រាប់ធ្វើបេតុងលាយស្រាប់នេះគ្មានក្រុមហ៊ុនណាសង់ឲ្យទេពលគឺគាត់បានទិញពីកន្លែងខ្សែធនមួយកន្លែងយកមកតម្លើងដោយខ្លួនឯងតាមរបៀបចាប់ឆាយលោកតៅសោធារាប្រធានមន្ទីរឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកទេសនិងនវានុវត្តខេត្តមណ្ឌលគិរីបានឯដឹងថាទីតាំងដែលគេបានសង់សំណង់សម្រាប់លាយបេតុងនេះគឺមិនមានច្បាប់ពីខាងមន្ត្រីរបស់លោកនោះទេហើយកន្លែងនេះមន្ទីរបានចេញលិខិតអនុញ្ញាតម្ចាស់អាជីវកម្មខាងលើនោះទៅសុំច្បាប់និងប្រឹក្សាបច្ចេកទេសពីមន្ទីរប៉ុន្តែម្ចាស់ទីតាំងគឺមិនមានការសហការជាមួយមន្ត្រីជំនាញឡើយសូមរំលឹកថាមុនកើតមានករណីបាក់តៅផ្ទុបស៊ីម៉ង់តំនួនរាប់រយតោននេះទីតាំងឃ្លាំងស្តុបគ្រឿងសំណង់ដ៏ធំនេះក៏ត្រូវបានអាជ្ញាធរក្រុងសែនមโนរំនិងមន្ត្រីដែនដីខេត្តមណ្ឌលគិរីចេញលិខិតផ្អាកការដ្ឋានពីលើរួមមកហើយកាលពីអំឡុងខែឧសភាឆ្នាំ2022ជុំវិញការសាងសង់របងរំលោភយកអូទឹកធម្មជាតិនៅខាងក្រោយឃ្លាំងនេះប៉ុន្តែម្ចាស់ទីតាំងលោកហៀងឆៃលីដែលមានងារជាអាយដាមផងនោះមិនបានអនុវត្តតាមមន្ត្រីជំនាញទេថែមទាំងបន្ថែមសកម្មភាពសាងសង់រួចរាល់ហើយនៅថ្ងៃទី20ខែកក្កដាក៏កើតមានករណីបាក់រលំគ្រឿងចក្រខ្នាតយក្សនេះតែម្ដងសិប្បកម្មសប៊ូសិទ្ធិធីមានផលិតសប៊ូបោកអៅសប៊ូលាងចានសប៊ូជូតអិតដោះបង្គន់សប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ